ខ្ញុំសូមជម្រាបសួរ ខ្ញុំនៅខេត្តព្រៃវែង ឈ្មោះសុភិននី កាលពីមុនមកខ្ញុំឈឺតាមកដៃកជើងហើម ឥឡូវនេះខ្ញុំបានប្រើលទ្ធផលហ្នឹង ឥឡូវបានឈឺកដៃកជើងបងឈឺជំងឺអីបង ឈឺសន្លាក់ ឈឺសន្លាក់ ចា ធ្វើម៉េចបានថាឈឺសន្លាក់ ខ្ញុំទៅពេទ្យគេពិនិត្យ ពេទ្យនៅស្រុកខ្មែរយើងក៏ទៅពេទ្យខាង ពេទ្យនៅស្រុកខ្មែរយើង ស្រុកខ្មែរយើង ចា ពេទ្យទៅប្រហែលកន្លែងនេះខ្ញុំទៅ3កន្លែងបានទៅពេទ្យ3កន្លែងចាបាទហើយដល់ទៅពេទ្យ3កន្លែងហ្នឹងទៅខ្ញុំប្រើប្រាស់ថ្នាំពេទ្យនេះខ្លះទេខ្ញុំប្រើខ្លះបានធូរស្រាលដល់ប្រើទៅវាធូរបានតែ2 3ថ្ងៃអញ្ចឹងទៅវាឡើងឈឺវិញឡើងឈឺវិញចាពេទ្យគេថារលាកស្លាក់ឬក៏មិនអាលាកស្លាក់រលាកស្លាក់ចាមែនឡើងអាស៊ីតស្លាក់អីទេអាស៊ីតក៏ឡើងដែរដល់ពេលខ្ញុំឈឺស្លាក់ទៅអាស៊ីតនឹងឡើងចាអាស៊ីតឡើងពីគុំហើយមានអាការៈបែបហើមតឹងហ្នឹងហើមហើមហើមពីគុំហើមតែយ៉ាងហើមទាំងអស់អូតាមហ្នឹងបាទហើយដល់ពេលក្រោយមកទៅបានបងគាត់ថាគាត់ទិញលទ្ធផលបាទអានេះលទ្ធផលហ្នឹងចាគាត់ឲ្យលៀបលទ្ធផលគាត់មិនលៀបចាបាទដល់ពេលលៀបទៅបានធូរបន្តិចម្ដងបន្តិចម្ដងអត់មានធ្វើទៅអត់ទេតែលៀបដបងទឹកដៅក្តៅល្ងាក្តៅល្ងាចាចង់ក្រុនយ៉ាងណាក្រុនអហើយលៀបរយៈពេលប្រហែលទៅបានរយៈពេលចូលមួយអាទិត្យមួយអាទិត្យចាបានលែងញាក់លែងអីហើយក្រោយមកទៀតឡងបន្តប្រើអស់ប្រហែលបានជាតែពេលហើយទៅខ្ញុំលៀបមួយហ្នឹងទៅខ្ញុំដាច់លុយទៅបងហៅឧបយោបដាក់អញ្ចឹងទៅខ្ញុំទៅយកបានខ្លងខ្លងឥឡូវខ្ញុំលៀបអស់6ខ្លងលៀបអស់6ខ្លងចាអូលៀបអស់6ខ្លងហ្នឹងបងជីតែម្ដងឬមួយក៏គ្រាន់តែធូរទេជីហ្នឹងវានៅត្រង់ឈឺតាមថ្នាំងថ្នាំងតិចព្រោះកាលខ្ញុំហើមហ្នឹងវាហើមខ្លាំងអាថ្នាំងបាទចាហើមញ័រតែខ្លាំងទៅទុកពីគេញ័រដៃដល់ពេលឥឡូវហ្នឹងវានៅរៀងឈឺច្បាច់ចឹងច្បាច់ចឹងនៅរៀងឈឺណាស់ចាអហើយជង្គង់ម្ដងទៅຕົកដែរជង្គង់ខ្ញុំឥឡូវហ្នឹងបត់បែមបានគាត់ថាលន់ខ្សែវាដូចយើងអត់ឈឺអញ្ចឹងណាបាទលន់វាផ្លាក់ផ្លាក់ចឹងចាចាហើយពីមុនមកពីមុនមកខ្ញុំអង្គុយហូបបាយខ្ញុំស្ដោបបត់អត់បានចាហើយប្រើអស់មួយខ្លងរយៈពេលប្រហែលខែដែរបងរំបានគូ7ខែ7ខែគុំខ្លងហ្នឹងចុះខែអញ្ចឹងបងប្រើខ្ញុំរៀបតិចតិចចាខ្ញុំរៀបតិចតិចព្រោះខ្ញុំទៅមានលុយអឺបងប្អូនជាជំងឺខ្លះផ្នែកស្លាក់ផ្នែកស្លាក់ហ្នឹងមានអ្នកខ្លះគាត់អាស៊ីតស្លាក់ខ្លាំងយកហើមស្ពល់ពីណៃស្លឹងគាត់ប្រើសម្រាប់ជួនកាត់4ថ្ងៃ5ថ្ងៃអស់ហើយមកខ្លងតែពីមុនមកខ្ញុំលៀបច្រើនដល់ច្រើនទៅល្ងាញ័រពេកទៅខ្ញុំថយតែខ្ញុំលៀបមួយថ្ងៃ3 4ដងឈឺពេកបាទគឺតែយើងមានអាជំងឺកលាក់នឹងឈឺចុកចាប់តាមកលាក់តាមអីបត់បែងវាប្រហែលអញ្ចឹងតែឥឡូវនេះបងឈប់ប្រើយូរហើយនៅខ្ញុំឥឡូវខ្ញុំឈប់មួយខែតែខ្ញុំមាននៅមួយខ្លងមាននៅមួយខ្លងចាប្រើវាចាំតាំងតែខ្ញុំចាំសាក់ចាចាំសាក់មើលតើមិនប្រើវាទៅຕົកវិញអត់ហ្នឹងហើយបាទតែទូទៅនៅពេលដែលប្រើ Somex 3នេះនៅពេលដែលប្រើជាហើយយើងមិនបាច់ប្រើទីបណ្ដាលដែរគឺ
តបានជាហើយតែបើមិនទាន់ជាវាអាចនឹងធ្វើឡើងវិញចឹងខ្លាចយើងហូបសាច់ហូបអីចឹងឈឺឡើងវិញចឹងហូបសាច់ចឹងបានចាសាច់សាប់ដាក់ទៅឡើងឥឡូវនឹងលែងតមហ្នឹងគឺនៅតមខ្ញុំហូបសាច់គោហូបតិចតិចហូបសាច់គោតិចតិចចាអត់ហ៊ានហូបតែស្អាតមើលថាវាឈឺអត់ហ្នឹងហ្នឹងហើយអូខេបាទខ្ញុំហូបតែត្រីហើយដល់ពេលហូបតិចតិចហ្នឹងធ្វើទុកអត់អត់ទេពីមុនហូបទៅធ្វើទុកហ្នឹងពីមុនអត់ហ៊ានហ្មងពួកបងគាត់ប្រាប់ថាយើងអាស៊ីតឡើងបាទព្រោះសាឡាក់ហ្នឹងតែឈឺសាឡាក់គឺអាស៊ីតឡើងចឹងដែរតែអាស៊ីតសាឡាក់ហ្នឹងតមគេឲ្យតមអីខ្លះគេឲ្យតមគ្រឿងសមុទ្ររបស់ផ្អាប់សាច់គោចាគឺសាច់សត្វគោប្រភេទគោហូបទៅមិនធ្វើទុកដល់អាស៊ីតគោហើយបងជឿជាក់លើលិនផលហ្នឹងទេបងខ្ញុំជឿជាក់ជឿជាក់ប៉ុណ្ណាមនុស្សធ្វើទៅខ្ញុំជឿជាក់ខ្លាំងហ្មងខ្ញុំដើរអត់រួចទេឥឡូវនេះជឿជាក់ខ្លាំងចាបាទហើយមានអីប្រាំផ្ញើទៅបងប្អូនដែលមានជំងឺស្លាក់ដូចបងខ្ញុំមានតែពាក្យពេចន៍ប្រាំផ្ញើទៅបងប្អូនបើបងប្អូនណាឈឺស្លាក់ហើមដៃហើមជើងដូចខ្ញុំហ្នឹងឲ្យអញ្ជើញមករកជាវលទ្ធផលបងហ្នឹងពិតជាត្រូវមែនអញ្ចឹងណាបងចាអរទេបងមានឃើញអ្នកដែលឈឺអញ្ចឹងឲ្យប្រាប់លទ្ធផលរបស់ក្រុមហ៊ុនបាទនេះគឺនេះជាដែរទេអ្នកតៃមានដំណឹងមានជាមានអីទេជើងខ្លំជើងទៅដល់ក្រុមហ៊ុនដែរណាខ្ញុំអត់ដែរទៅអត់ដែរទៅដល់ក្រុមហ៊ុនទេចាបាទអយ៉ាងទិញតាមបងអូមកណាទិញតាមបងគាត់លក់ចិត្តហ្នឹងទៅអូអូខេបាទហើយអញ្ចឹងអត់បានដឹងថាមានអ្នកផ្សេងបានជាទេខ្ញុំអត់ដែរបានដើរព្រោះខ្ញុំនៅឡើយនៅតែផ្ទះបាទបាទអញ្ចឹងអរគុណច្រើនបងហើយចំពោះបទសភាមួយនេះហើយជូនពរបងជាដាច់ត្រង់ហើយនៅមកខ្លោព្រាមណាចាអរគុណច្រើនបាទ